ចាជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះគឺខ្ញុំចេញវីដេអូមកបរៀនធ្វើជាមួយនឹងមាន់អាលីងបំទេសណានិយាយទៅម្ហូបនឹងគឺចុះបាយខ្លាំងមែនតែនហ្មងហើយនេះគឺជាវីដេអូដំបូងគេដែលខ្ញុំចេញនៅក្នុង YouTube ចឹងណាបងប្អូនកុំភ្លេចជួយ Subscribe ផងតោះឥឡូវយើងចូលម្ហូបយើងណាបងបងសាមអត់ប្រវាយបងបងមានមាន់មានខ្ទឹមម្ទេសបុកហើយជាមួយនឹងខ្ទឹមចឹងហើយយើងដាក់អំពងវាឲ្យក្រៀមណាមាន់នឹងដាក់អំពងឲ្យក្រៀមมันវាឈ្ងុយ បងពងវាមើលទៅរៀងក្រហមហើយយើងស្រង់វាចេញអញ្ចឹងបងបងហើយយើងចាប់ផ្ដើមដាក់ខ្ទឹមសខ្ទឹមសយើងឲ្យលេងមួយម្ទេសហ្នឹងណាបងបងឲ្យលេងវាឲ្យឈ្ងុយឡើងក្រហមអញ្ចឹងណានិយាយទៅសម្រាប់ម្ទេសហើយនឹងខ្ទឹមអាហ្នឹងតាមចំណងចំណូលចិត្តបងបងហើយព្រោះខ្ញុំអត់សូវជាចិត្តហឹរទេអញ្ចឹងខ្ញុំដាក់មកល្មមញ៉ាំលក្ខណៈថាបែបជូរអែមហឹរតិចតិចយើងញ៉ាំមួយបាយច្រើនអញ្ចឹងណាហើយអានេះខ្ទឹមរៀងក្រហមយើងចាប់ផ្ដើមដាក់ស្ករសមួយស្លាបព្រាហើយប៊ីចេងកន្លះស្លាបព្រាហើយទឹកត្រីខ្ញុំដាក់ពីរស្លាបព្រាបាយបងបងហើយនេះខ្ញុំលៃមួយគេទឹកពេញប៉ោះដាក់កន្លះស្លាបព្រាដែរដើម្បីយកជាតិវាអញ្ចឹងណាបងបងពេលដែលយើងលេងវារៀងឡើងពណ៌ស្អាតហើយខ្ញុំលួចរត់ឌីបន្តិចដើម្បីវារៀងដិតគ្រឿងអញ្ចឹងណាហើយជាមួយនឹងម្ទេសអឺឆ្អើមកកន្លះស្លាបព្រាហើយជាមួយនឹងហើយជាមួយប្រេងខ្យងខ្ញុំដាក់មកស្លាបព្រាកន្លះបន្តិចអញ្ចឹងហើយខ្ញុំលួចទឹកបន្តិចដើម្បីកុំឲ្យវាអឺឆាប់ខ្លោចហើយបច្ចេកបងបងដាក់ទឹកហើយចាំវាពេលវារៀងខាប់តិចចាំយើងដាក់មាន់ឲ្យលេងចូលដើម្បីឲ្យជាតិមាន់ហើយនឹងជាតិគ្រឿងនឹងចូលគ្នាហើយពណ៌បានស្អាតនិយាយទៅរឿងអាលេងមាន់គឺសំខាន់ជាងគេពណ៌រសជាតិហើយនឹងឆ្ងាញ់ញ៉ាំទៅចុះបាយឯងបងបងនេះហើយខ្ញុំដាក់លឹកខ្ទឹមចូលបងបងនឹងគឺរួចជាការស្រេចអូនិយាយមែនទៅដងសាហាវអូដាក់ប៊ីយ៉ាមកកំប៉ុងពីរកំប៉ុងអីត្រូវនេះហើយនិយាយទៅខ្ញុំនិយាយទៅពេលតនៃពីលក់ដូររស់ស៊ីហ្នឹងគឺខ្ញុំឆ្លៀតធ្វើម្ហូបឲ្យប្តីញ៉ាំហើយព្រោះប្តីខ្ញុំគាត់ថាអូនធ្វើម្ហូបឆ្ងាញ់អីមានកម្លាំងធ្វើម្ហូបអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងណាបងបងអរគុណច្រើន។